មានត្រឹមតែ30ដុល្លារលោកអ្នកនឹងអាចខ្លាចជាម្ចាស់ដីលំនៅឋានដែលមានចំនួន20,000លោត្រឹមតែ30ដុល្លារមានត្រឹមតែ30ដុល្លារមានត្រឹមតែ30ដុល្លារត្រឹមតែ30ដុល្លារតែប៉ុណ្ណោះមានត្រឹមតែ30ដុល្លារមានត្រឹមតែ30ដុល្លារ30ដុល្លារលោកអ្នកអាចបងរំលោះសត្វរយៈពេល2ឆ្នាំដោយពមៀនការប្រាក់នៅក្នុងគម្រោងយើងផ្ទាល់មានការអភិវឌ្ឍដូចជាផ្សារសាលារៀនការ៉ាសាំងភោជនីយដ្ឋានហាងកាហ្វេសួនហាត់ប្រាណនិងរីសតផងដែរចង់ខ្លាចជាម្ចាស់ដែរនេះទីនេះចំណាយទឹកប្រាក់ត្រឹមតែ30ដុល្លារតែប៉ុណ្ណោះមានត្រឹមតែ30ដុល្លារតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា